លោក Paep ក៏បាននិយាយ lachini ណែនាំគ្រូបង្វឹកថ្មីមកកាន់ក្រុម Brighton <coughs> គ្រូបង្វឹកជំនួសថ្មីរបស់ក្រុម Brighton គឺលោក Roberto De Zerbi ថ្មីថ្មីនេះបានបានបង្ហើបប្រាប់ឈ្មោះអ្នកຈັດការទូទៅនៅក្នុងក្របខណ្ឌ Premier League មួយរូបដែរបានលើកទឹកចិត្តដោយគាត់សម្រាប់ការទទួលយកដំណែងជាអ្នកຈັດការទូទៅរបស់ក្រុមមួយនេះជាក់ស្ដែង DCB ឬបានតែងតាំងជាគ្រូបង្វឹករបស់ក្រុម Brighton ជាផ្លូវការកាលពីថ្ងៃអាទិត្យកន្លងទៅជាមួយនឹងការចាត់តាំងជាលេខារយៈពេល4ឆ្នាំនៅលើទឹកដី Ajax សម្រាប់ការមកជំនួសដំណែងរបស់លោក Graham Potter ដែលបានទៅចូលរួមជាមួយនឹងក្រុម Tottenham Chelsea យ៉ាងណាគ្រូបង្វឹកវ័យ43ឆ្នាំរូបនេះគឺមិនបានលះបង់អ្វីនៅឡើយជំវិញការលើកឈ្មោះលោក Pep Guardiola ដែលជាអ្នកបញ្ចប់បញ្ចុលគាត់ឲ្យខ្លាំងជាអ្នកគ្រប់គ្រងថ្មី Club នៅក្នុងក្របខ័ណ្ឌ Premier League គណៈដែលគាត់បាននិយាយថាខ្ញុំបាននិយាយជាមួយនឹងលោក Pep Guardiola កាលពីល្ងាចថ្ងៃអាទិត្យគាត់សบายចិត្តណាស់ដែលខ្ញុំឡើងយន្តហោះមកកាន់ទីណេគាត់បានប្រាប់ខ្ញុំអំពីរឿងលល្អច្រើនអំពី Club ហើយប្រសិនបើខ្ញុំត្រូវការគាត់នឹងរីករាយណាស់នៅក្នុងការជួយខ្ញុំក៏ប៉ុន្តែមែនទែនទៅមិនមែននៅក្នុងការប្រកួតដែលយើងនឹងត្រូវប្រកួតប្រជែងគ្នានោះឡើយ ខ្សែប្រយុទ្ធអូស្ម៉ែនដេមេលេរបស់ក្រុមបាសេឡូណាត្រូវបានគេសរសើរអំពីពានរង្វាន់ចောင်းឈ្នះបំផុតរវាង UEFA Champions <coughs> League, Ballon d'Or និង FIFA World Cup ។អ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺខ្សែប្រយុទ្ធសញ្ជាតិបារាំងរូបនេះបានចាររិះការឈ្នះពានរង្វាន់ Champions League ជាមួយនឹងក្រុមបាសេឡូណាដែលជាគូដៅចម្បងរបស់គេជាជាការឈ្នះពានរង្វាន់បាល់ទាត់ពិភពលោកជាមួយនឹងក្រុមជម្រើសជាតិបារាំងក្នុងពានរង្វាន់ Ballon d'Or សម្រាប់រូបគេផ្ទាល់។នៅក្នុងបទសម្ភាសន៍ជាមួយនឹង RMC Sport ខ្សែប្រយុទ្ធវ័យ25ឆ្នាំបាននិយាយថាការយល់ឃើញផ្ទាល់ខ្លួនសម្រាប់ខ្ញុំ វាអរិយពេល7ឆ្នាំមកហើយដែលបាស្អេឡូណាបានឈ្នះពានរង្វាន់ឆេមពียนលីកពួកគេបានឈ្នះពានច្រើនមាន La Liga ឆេមពียนលីកនោះគឺជារឿងដែលសំខាន់ជាទីបំផុតដេមបេលេកំពុងបង្ហាញសមត្ថភាពដ៏លេចធ្លោក្រុមកីឡាដឹកនាំរបស់លោកសាវីហែនដេសនៅក្នុងរដូវកាលនេះក្នុងចំណង8ប្រកួតគេរកគ្រាប់បាល់បាន2គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមគ្រាប់បាល់ចំនួន4លើកនៅក្នុងរដូវកាលនេះដេមបេលេចង់ឈ្នះពានរង្វាន់ឆេមពียนលីកជាងពានរង្វាន់ World Cup ជាមួយនឹងក្រុមចម្រេចជាតិបារាំង UEFA ក្រុមបង្កើតពានថ្មីមួយដែលមានតែ4ក្រុមចូលរួមក្របខ័ណ្ឌ UEFA កំពុងសិក្សាគម្រោងបង្កើតពានវ៉ាន់មួយទៀតដែលមានឈ្មោះថា Super Cup ដែលនឹងមានក្រុមចូលរួមត្រឹមតែ4ក្រុមតែប៉ុណ្ណោះលេងនៅក្នុងរដូវកាល។ម្ដងឡើយ UEFA មានពានរង្វាន់ UEFA Super Cup មួយទៅហើយដែលលេងរវាងក្រុមចਿੰងឯក UEFA Champions League និងម្ចាស់ចਿੰងឯកពានរង្វាន់ UEFA Europa League ហើយលេងត្រឹមតែមួយប្រកួតគឺយកអ្នកឈ្នះពានតែម្ដង។ចាប់ពីរដូវកាលក្រោយតទៅថ្នាក់ដឹកនាំក្របខ័ណ្ឌកម្ពុលបាទាត់របស់អឺរ៉ុបមួយនេះកំពុងពិចារណាកែប្រែពានរង្វាន់ Super Cup នេះឡើងវិញដោយ ដើម្បីចូលរួមការប្រកួតនឹងមានការប្រកួតច្រើនបន្តិចដោយ4ក្រុមនោះ2ក្រុមយកពី UEFA Champions <coughs> League និង Europa League ដែលខណៈដែល1ក្រុមទៀតគឺជាម្ចាស់ជើងឯកនៃពានរង្វាន់ថ្មីតទៅបង្កើត Europa Conference League នឹង1ក្រុមទៀតគឺជាក្រុមម្ចាស់ជើងឯកពានរង្វាន់ Major League Soccer របស់អាមេរិកដោយធ្វើបែបនេះដើម្បីឲ្យលីករបស់អាមេរិកមានការរីកចម្រើនឡើងជាពិសេសនៅក្នុងតំបន់រ៉ាប់ព្រោះកីឡាករភៀសចរានឲ្យតែអាយុច្រើនបន្តិចនឹងផ្លាស់ប្តូរទៅកាន់លីកកម្ពុជារបស់សហរដ្ឋអាមេរិក បាល់ពេនឆេតខាងតំណឹងអ្នកគមត្រូលរបស់ក្រុមខណ្ឌរកកំពូលអាមេរិកឈ្មោះប្រយុទ្ធ Gareth Bale ដែលបច្ចុប្បន្នជាកីឡាកររបស់ក្រុម Los Angeles នៅក្នុងក្រុមខណ្ឌ MLS បានឆ្លើយតបតំណឹងសាងពរដំណៀនតេតិនតំណឹងអាជីពរបស់គេនៅលីកកំពូលរបស់អាមេរិកមួយនេះដោយថាគេពេញចិត្តតំណឹងកាលនៅទីនេះព្រោះមានអ្នកគមត្រូលជួយគមត្រូលគេខ្លាំងនៅក្នុងថ្ងៃនេះ Bale បានចប់ក ontract ជាមួយនឹងក្រុម Real Madrid រួចផ្លាស់ទៅកាន់ក្រុម Los Angeles នៅក្នុងលេខានគ្មានដំណ ্লাই ខ្លួនដោយបានមកដល់ទីនេះគឺពេលនេះគេចូលលេងបានចំនួន1ប្រកួតក្នុងស៊ុតបញ្ចលទីបាន2គ្រាប់ត ជីវិតនៅក្នុងក្របខ័ណ្ឌកីពុលរបស់អាមេរិកកាលៈកោសញ្ជេតវែលរូបនេះបានលើកឡើងថាមានការពេញចិត្តទៅនឹងអ្នកគ្រប់គ្រងខាងព្រੂអ្នកគ្រប់គ្រងមានការគ្រប់គ្រងខាងនឹងតុកប៉ែលវីលីឲ្យគេបង្រាញ់សមត្ថភាពអស់ពីខ្លួនតែម្ដងដោយសារតែគ្រោះថ្នាក់របស់គេនឹងគេនៅពេលនេះគឺពេញចិត្តនៅក្នុងការនៅទីនេះជាខ្លាំងដោយកាយសម្បទានិងតម្រង់លែងរបស់គេគឺកាន់តែប្រសើរឡើងនៅក្នុងខណៈពេលនេះលូសអែនជេលេសកាលៈកោវ័យ33ឆ្នាំរូបនេះគឺកំពុងតែបង្រាញ់ຈັດចង់ចូលរួមនៅក្នុងព្រឹត្តិការណ៍ World Cup 2022ដោយគេថាគេត្រៀមខ្លួនជាស្រេច សម្រាប់ក្រុមជម្រើសជាតិវ៉ែលដោយនិងខិតខំប្រឹងប្រែងជានិចរួចអ្វីៗគឺស្ថិតនៅលើគ្រូបង្វឹកក្រុមជម្រើសជាតិជាអ្នកសម្រេចបែលក៏មានឈ្មោះចូលរួមនៅក្នុងការប្រកួតពីរង្វាន់ Nations League ឲ្យក្រុមជម្រើសជាតិនៅក្នុងខែនេះផងដែរ Cristiano <laughs> Ronaldo ចង់បន្តលេងឲ្យក្រុមជម្រើសជាតិព័រទុយហ្គាល់ដល់ EURO 2024ខ្សែប្រយុទ្ធ Cristiano Ronaldo បាននិយាយនៅក្នុងពេលទទួលបានពានរង្វាន់កីឡាករឆ្នើមនៅក្នុងប្រទេសព័រទុយហ្គាល់ថាគេចង់បន្តលេងឲ្យក្រុមជម្រើសជាតិព័រទុយហ្គាល់នៅក្នុងប្រតិការ World Cup 2022នេះក៏ដូចជាការប្រកួត EURO 2024តែមទៀតផង Ronaldo បាននិយាយថាយើងបានឆ្លងកាត់រួមដំណើរគ្នាដល់វិញឆ្ងាយជាមួយនឹងគ្នាក៏ប៉ុន្តែខ្ញុំសុំយកនៅឱកាសនេះដែរនិយាយថាដំណើររបស់ខ្ញុំជាមួយនឹងអ្នកទាំងអស់គ្នាគឺមិនទាន់ចប់នោះទេខ្ញុំនៅមានកម្លាំងចិត្តពេញចិត្ត នឹងមានមហិច្ឆតាខ្ពួរកីឡាកររបស់ក្រុម Manchester United រូបនេះក៏បានបន្តទៀតថាខ្ញុំគិតថាអីឡូវនេះខ្ញុំនៅតែត្រូវជ្រើសរើសលេងនៅក្នុងចំណោមកីឡាករខ្មែងខ្មែងច្រើនផ្សេងទៀតអញ្ចឹងខ្ញុំនៅតែចង់ចូលរួមចំណែកជាមួយនឹងក្រុមមួយនេះនៅក្នុងព្រឹត្តិការណ៍ World Cup លើកនេះក៏ដូចជាការប្រកួត Euro 2024អីហ្នឹងក៏នៅតែបន្តតាមទៀតផងដែរ Ronaldo នៅក្នុងឆ្នាំនេះគឺមានវ័យ37ឆ្នាំទៅហើយដែរកីឡាកររូបនេះធ្លាប់បានឈ្នះពានរង្វាន់ទុយធំរួចរាល់អស់ទៅជាមួយនឹងក្លឹបក៏ប៉ុន្តែមិនទាន់បានឈ្នះពានរង្វាន់ ក៏ដូចជាពាន World Cup ជាដើមគណៈដែលគេធ្លាប់បានឈ្នះពាន World Euro ក៏ដូចជា Nations League Pozzttino ਵਿਚਾਰ ណានៅក្នុងការមកកាន់ដំណើរក្លឹបនៅក្នុងលីកកម្ពុលរបស់បារាំងអេដេននេះຈັດការទូទៅរបស់ក្រុម PSG លោក Pozzttino ក្រុងនឹងជួបពិភាក្សាជាមួយនឹងក្លឹបធំនៅក្នុងក្របខ័ណ្ឌលីកអងបន្ទាប់ពីគាត់ត្រូវបានមុឺរំលងដោយក្រុមតៅឃីវ Chelsea នៅក្នុងការទៅចំនួនដំណើររបស់លោក Thomas Tuchel ដែលទៅតើត្រូវបានបណ្ដឹងចេញការពីពើថ្មីថ្មីកន្លងទៅនេះបើជឿទៅតាមការចាប់ផ្សាយពី Sampodmien Foot Mercato ជាស្ដែងប៊ូឈីទីណូត្រូវបានប្រភពខាងលើរាយការណ៍មកថាមានចន្ទៈនៅក្នុងការជួបជាមួយនឹងក្រុម Nice ខណៈដែលគេកំពុងពិចារណានៅក្នុងការបណ្ដេញអ្នកចាត់ការទូទៅក្រុមបច្ចុប្បន្នគឺលោក Lucien Favre ក្រោយពីមានការចាប់ផ្ដើមរដូវកាលมันបានល្អនៅក្នុងរដូវកាលថ្មីនេះគួរឲ្យដឹងផងថាប៊ូឈីទីណូនៅតែមិនទាន់មានការងារថ្មីនៅឡើយទេចាប់តាំងពីគាត់ត្រូវបានក្លាប់ Club PSG -ដំឡើងការពីខែកក្ដាបើទោះបីជាគាត់បានដឹកនាំក្រុមលើកពានលីកអង្គໃដលហើយក៏ឡងមកគ្រូបង្កវិសេជអាសង្ទីនរូបនេះត្រូវ បានទៅបោះលោក Thomas Tuchel ហើយយ៉ាងណាក៏ដោយម្ចាស់ក្លឹបតូខេឆែលស៊ីថ្មីគឺលោកトលបេលីបានធ្វើការសម្រេចចិត្តយ៉ាងឆាប់រហ័សនៅក្នុងការនាំយកលោក Graham Potter មកកាន់តឹកដៃ Stamford Bridge ពីក្រុម Brighton បើកាន់ដំណើរជាអ្នកចាត់ការទូទៅថ្មីចំនួនវិញ Chelsea មានឱកាសយកតារាឆ្នើម Real Madrid តែត្រូវបានបោះបង់ចោលក្រោយពីចៃពេលអស់ពីឆ្នាំជាមួយនឹងក្រុម AS <coughs> Monaco កីឡាករ Chouaméni បានសម្រេចចិត្តចុះហត្ថលេខាលើកិច្ចសន្យារយៈពេល6ឆ្នាំជាមួយនឹងក្រុម Real Madrid នៅក្នុងរដូវកាលនេះកំណត់តម្លៃជាមួយនឹងដំណ ্লাই ផ្ទៃប្រហែល85លានប៉ោនជាស្ដេចដៃ Real Madrid ត្រូវប្រកួតប្រជែងជាមួយនឹងក្លឹបនៅក្នុងក្របខ័ណ្ឌកម្ពុលរបស់អង់គ្លេសជាច្រើនដើម្បីនាំយកខ្សែបម្រើសម្ជិតបារាំងរូបនេះទៅកាន់ទឹកដី Santiago Bernabéu ហើយនៅក្នុងចំណោមក្លឹបធំៗនោះក៏មានក្រុម Tactical Chelsea ផងដែរយើងទៅតាមក បាល់លុនដុនបានបង្ហាញថាក្លឹបតូគីឆែលស៊ីបានដាក់កូលដៅលើកីឡាករជឺម៉ានីជាជម្រើសដ៏មានសក្តានុពលដើម្បីមកពង្រឹងក្រុមរបស់ខ្លួនហើយពួកគេថែមទៀងបានខ្ល lãi ជាក្រុមនាំមកគេដើម្បីមានឱកាសនាំយកខ្សែបម្រើរូបនេះទៅកាន់ទឹកដីអង់គ្លេសថែមទៀតក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយទេលីក្រាមបានអះអាងថាអេសរាជនជនខ្ពស់នៅទឹកដី Stamford Bridge រួមទាំងអតីតនាយកផ្នែកកីឡាគឺលោក Marina Granoskyya មិនជឿជាក់ថាជឺម៉ានីគឺជាជម្រើសដ៏ត្រឹមត្រូវនោះឡើយហើយពួកគេស្ទាក់ស្ទើរនៅក្នុងការ ចិត្តផងនៅទីបំផុតតើខេឆែលស៊ីក៏បានបាត់បង់ឱកាសនៅក្នុងការចចហត្ថលេខាលើជូអាម៉ានីហើយចំនួនមកវិញដោយពួកគេជ្រើសរើសយកកីឡាករហ្សាវុលនីហ្គេសនៅក្នុងលេខ័ណ្ឌជ័យជើងពីក្រុមអាទ្លេទីកូម៉ាឌ្រីតនៅក្នុងថ្ងៃចុងក្រោយនេះទីផ្សារដដូកាល់២រដូវក្តៅឆ្នាំមុន ជូវិនទុសចង់បានលោកកង់ទេទៅដឹកនាំក្លឹបវិញនាយកក្លឹបសេះបង្កងជូវិនទុសលោក파 வல் 네베트បានរៀបការមកថាកំពុងសម្លឹងរកឱកាសនៅក្នុងការទຽតទានយកគ្រូបង្វឹកឆ្នើមនៅក្នុងក្របខ័ណ្ឌព្រីមលីកមួយរូបដូចនេះមកចំនួនដំណើររបស់អ្នកចាត់ការទືតទៅបច្ចុប្បន្នគឺលោកអលីគ្រីជាស្ដែងបន្តពីការចែកចែងរបស់លោកអント ري ស ፔ ឡូមកលោកអលីគ្រីបានវិលត្រឡប់មកដឹកនាំក្រុមសេះបង្កងជូវិនទុសសារជាថ្មីម្ដងទៀតខណៈពេលដែលគាត់ធ្លាប់មានប្រវត្តិជួយឲ្យក្រុមឈ្នះពានវ៉ុនជា 2021-2022អំឡុងពេលដែលបានជួយក្រុម Inter Milan ឈ្នះពានរង្វាន់ League Cup Serie A ស្របពេលដែលជួយ Juventus បានត្រឹមតែឈរនៅចំណាត់ថ្នាក់ទី4តែបំណងនៅខាងក្នុងតារ ang League កាត់ពីរឆ្នាំមុននៅពេលដែលក្រុម AC Milan បានលើកពានរង្វាន់ League យ៉ាងណាមកដល់រដូវកាលថ្មី Juventus នៅតែទទួលបានឱកាសខកចិតដោយសារតែឈ្នះបានត្រឹមតែពីរប្រកួតតែប៉ុណ្ណឹងនៅក្នុងចំណោមការប្រកួតបើកឆាក7ប្រកួតហើយពួកគេនៅក្នុងក្របខ័ណ្ឌ Serie A វិញបច្ចុប្បន្នគឺកំពុងឈរនៅចំណាត់ថ្នាក់ទី7គួរឲ្យបានផលថា Eligri នៅតែស្ថិតនៅក្នុងកិច្ចសន្យានៅកីឡដ្ឋាន អរូណារហូតដល់រដូវក្តៅ2025ក៏ប៉ុន្តែថ្មីៗនេះបើជាងទៅតាមកាសែត Daily Mail បានបញ្ហាមថា Netwit ចង់បានគ្រូបង្វឹកលោក Antonio Conte មកដឹកនាំក្លឹបសារជាថ្មីអ្នកຈັດការទូទៅរបស់ក្រុម Monkhin Meetha ឋានៈ Manager រូបនេះធ្លាប់បានដឹកនាំនៅកីឡដ្ឋាន Island Aruna ចលឹកឆ្នាំ2011ដល់2012ហើយគាត់ក៏ធ្លាប់បានវេលត្រឡប់មកកាន់ទីក្រុង Turin វិញភ្លាមៗសម្រាប់ក ontract រយៈពេល1ឆ្នាំកន្លះដែលដឹកនាំក្លឹបមួយនេះរហូតដល់ឆ្នាំ2014 Bruno Fernandes លេចចេញដោយសារតែ Ronaldo មែនទេ Bruno Fernandes បានឆ្លើយតបទៅនឹងការលើកឡើងថាសមត្ថភាពនៅលើទីលានរបស់គេនៅក្រុម Manchester United ដោយសារតែការមកដល់របស់ Cristiano Ronaldo ខ្សែបម្រើសុចិត្តព័រទុយហ្គាល់រូបនេះគឺជាតារាប្រចាំក្រុមបៃសាច់ក្រហមនៅក្នុងរដូវកាល2020-2021បន្ទាប់ពីរកគ្រាប់បាល់បាន28គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបាន17គ្រាប់នៅក្នុងរដូវកាលពេញលេញដំបូងជាមួយនឹងក្លឹបមួយនេះនេះរដូវកាល2021នៅពេលដែល Cristiano Ronaldo ត្រឡប់មកកាន់ទឹកដី Old Trafford វិញក្រោយផ្ទៃពីការ ជួយបន្ទូមានសាមពាណមានជាច្រើនបានចប់ផ្សាយថាសមត្ថភាពរបស់ប្រូណូមានការធ្លាក់ចុះដោយសារតែឥទ្ធិពលរបស់មជ្ឈាសពានវ៉ុន17សមីការក៏ប៉ុន្តែខ្សែបម្រើវ័យ28ឆ្នាំបានឆ្លើយតបវិញថាក្របខ័ណ្ឌអាស៊ីរបស់ខ្ញុំភាកច្រើនគឺសម្រាប់គាត់ខ្ញុំគិតថាវាមិនយុត្តិធម៌ទេខ្ញុំបង្ហាញសមត្ថភាពមិនបានល្អដូចតែស្ថិធិទេរបស់ខ្ញុំផ្ទាល់តែប៉ុណ្ណោះវាមិនមែនដោយសារតែគ្រីស្ទ iano رونالdo ឬខ្លួនខ្ញុំទេមុនកាលមកដល់របស់គាត់ខ្ញុំក៏ជាអ្នកស៊ុតបាល់ពេនឹងទីដែរក៏ប៉ុន្តែខ្ញុំមានឱកាសពីរលើកនៅក្នុងការ ហើយខ្ញុំសុតបញ្ចូលទាំងពីលើដូច្នេះខ្ញុំមិនអាចបន្តគ្រីស្ទ ியான ូរណាល់ដូសម្រាប់ការសុតបាល់ពេលនឹងទីបានទេជាពិសេសនៅពេលដែលគាត់បានសុតបញ្ចូលទីក្របបាល់ទាំងនោះ